สวัสดีบางคนថ្ងៃនេះយើងមកបង្ហាញអំពីរបៀបធ្វើថូផ្កាដ៏ស្រស់ស្អាតរាងប្លែកៗម៉ូដប្លែកៗសូមបងប្អូនចូលរួមទស្សនាយើងទាំងអស់គ្នាថ្ងៃនេះយើងអត់បានពិពណ៌នាអីច្រើនទេយើងគ្រាន់តែលើកយកមកបង្ហាញហើយសូមចូលរួមតាមដានពីរបៀបធ្វើម្ដងមួយជំហានទាំងអស់គ្នាដោយរីករាយ
រម្មណ៍រំភើបរីករាយនៃការចែករំលែកគំនិតថ្មីចែកជូនបងប្អូនទស្សនាបងប្អូនអាចចូលមើលទាំងវីដេអូមុនទាំងវីដេអូក្រោយហើយមានចម្ងល់អាច comment សួរនៅក្រោមវីដេអូទាំងអស់បងប្អូនចង់សួរពីរបៀបធ្វើឬក៏ម៉ូដបងប្អូនអាចសួរបានអញ្ចឹងយើងខ្ញុំសូមឲ្យបងប្អូនចូលរួមគាំទ្រជាស្នាដៃរបស់កូនខ្មែរគឺយើងនឹងរក្សាទុកសូមកុំភ្លេចចូលរួម Subscribe Like Comment និង Share ទាំងអស់គ្នា